បើសិនជាបងប្អូនឮថាខេត្តកោះកុងប្រហែលជាគិតថាអូកោះកុងឆ្ងាយមែនទែន300គីឡូម៉ែត្រជាងហើយបងប្អូនមួយចំនួនទៀតប្រហែលជាគិតថាអូកោះកុងផ្លូវពិបាកមែនទែនដោយសារតែកំពុងតែធ្វើការជួសជុលបាទក៏ប៉ុន្តែអ្វីដែលខ្ញុំបង្ហាញជូនបងប្អូននៅទីនេះគឺតំបន់ទេសចរមួយកន្លែងដែលនៅមិនឆ្ងាយដោយការគិតរបស់បងប្អូននោះទេគឺស្ថិតនៅក្នុងឃុំជ្រោយស្វាយស្រុកស្រែអំបិលខេត្តកោះកុងនោះគឺឆ្នេរនេសាទបងប្អូននឹងឃើញបាទអូស្អាតមែនទែនបាទទីនេះគឺហៅថាឆ្នេរនេសាទដែលមានទឹកសមុទ្រធំល្វឹងល្វើយហើយទឹកថ្លាឆ្វង់តែម្ដងបងប្អូនទឹកសមុទ្រថ្លាស្អាតមែនទែនហើយទេសភាពបាទមានដើមដូងច្រើនបែបនេះបាទបងប្អូនបាទទិដ្ឋភាពដើមដូងក៏ដូចជាភ្ញៀវទេសចរបាទមានជាកញ្ចុះច្រើនមែនទែនហើយបងប្អូនយើងគឺមកទស្សនាមកកំសាន្តលេងនៅក្នុងឱកាសឆ្នាំថ្មីឆ្នាំសកល2024នេះច្រើនមែនទែនបងប្អូនបាទហើយអ្វីដែលខ្ញុំថាមិនឆ្ងាយគឺនៅក្នុងស្រុកស្រែអំបិលនេះបងប្អូនអាចធ្វើដំណើរពីភ្នំពេញមកតាមផ្លូវលបឿនលឿនហើយចុះមកផ្លូវជាតិលេខ4បន្តមកផ្លូវ48តែបន្តិចទេចូលមកដល់ស្រុកស្រែអំបិលបាត់មកដល់ឆ្នេរនេសាទនេះតតែម្ដងពលគឺបងប្អូនមកពីភ្នំពេញអាចវិលល្ងាចបានបាទដោយងាយស្រួលតែម្ដងបាទហើយឬមួយក៏ខ្ញុំលើកទឹកចិត្តឲ្យបងប្អូនស្នាក់នៅមួយយប់ពីរយប់ដើម្បីកំសាន្តឲ្យបានច្រើនកន្លែងក្រៅពីឆ្នេរនេសាទស្រុកស្រែអំបិលគឺមានកន្លែងទេសចរច្រើនកន្លែងទៀតមានទាំងទេសភាពព្រៃភ្នំមានទាំងរីសតច្រើនកន្លែងមែនទែនគឺបងប្អូនអាចធ្វើការជ្រើសរើសលក្ខណៈសម្រាប់កំសាន្តចុងសប្តាហ៍ជាមួយក្រុមគ្រួសារឬមួយក៏លក្ខណៈបោះតង់អីគឺសម្បូរបែបមែនទែនសូមអរគុណបងប្អូនកុំភ្លេចមកទស្សនាខេត្តកោះកុងទាំងអស់គ្នាកោះកុងដែនដីអាត់កំបាំងហើយកោះកុងនៅក្នុងបេះដូងបងប្អូនបាទ